dương một mơ pi vị thi nghiក្នុងការធ្វើសាកេពងស្រួយដែលមានរសជាតិឆ្ងាញ់ងាយស្រួលធ្វើចំពោះអ្នកមិនទាន់ subscribe កុំភ្លេចជួយ like subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមើលសាច់សាកេរបស់ខ្ញុំឡើងស្រួយខ្ញោកទៅនេះតែឆ្ងាញ់ហ្មងជាមួយខ្ញុំសាក់ភ្លួរឲ្យមើលទៅនេះតែឆ្ងាញ់ខ្ញុំប្រើផ្លែសាកេមួយផ្លែវាទម្ងន់វា1គីឡូពុះវាជា2ហើយកាត់វាជា2ទៀតយកប្រូវាចេញចិត្តស្វក់វាចេញនិងទឹកវាឲ្យស្អាតហើយដាក់ត្រាំវាចូលក្នុងទឹកក្រូចឆ្មាដើម្បីឲ្យវាកាត់ជាតិចូលឲ្យអស់កុំឲ្យវាខ្មៅខ្ញុំប្រើកវិតហ្នឹងមកឈូសវាស្ដាងដើម្បីតែពេលយើងបំពងទៅវាស្រួយល្អបន្ទាប់មកលាងទឹកវាឲ្យស្អាតដាក់វាឲ្យស្រស់ទឹកអស់ខ្ញុំប្រើក្រដាសមកជូតវាអស់ទឹកដាក់ប្រេងឆាឲ្យក្តៅហើយដាក់វាបំពងវារហូតដល់វាស្រួយល្អពេលដែលវាស្រួយល្អហើយខ្ញុំលើកវាឡើងដាក់វាឲ្យស្រស់ខ្លាញ់ខ្ញុំប្រើទឹកស4ស្វាបាយស្ករត្នោត1ស្វាបាយបើសិនជាយើងចូលចិត្តផ្អែមខ្លាំងអាចដាក់ស្ករលើសនឹងបានដាំវាឲ្យពុះសិនចាក់ទឹកស្ករត្នោតខ្ញុំចូលទៅក្នុងសាកេដកវាឲ្យចូលជាតិគ្នាល្អពេលដែលប្រេងឆាក្តៅហើយខ្ញុំដាក់វាបំពងម្សៅទៀតដើម្បីឲ្យវាស្រួយហើយឲ្យស្ងួតទឹកស្ករយើងភ្លើងតូចល្មមបានទេកុំឲ្យវាខ្លោចយើងបំពងហ្នឹងមិនប្រើពេលយូរពេកប្រើតែមួយផ្លែតបានទេព្រោះអីវាមានជាតិស្ករអញ្ចឹងវាឆាប់ខ្លោចបន្ទាប់ពីវាស្រួយល្អហើយខ្ញុំស្រង់វាឡើងដាក់វាឲ្យស្រក់ខ្លាញ់សាកេបំពងស្រួយរបស់ខ្ញុំបានឆ្អិនរួចរាល់ហើយធានាថាឆ្ងាញ់អរគុណចំពោះការទស្សនា